សម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាឈឺគៀបតសៃលៀននេះបាទស្ពឹកដៃស្ពឹកជើងបាទឈឺសន្លាក់រ៉ាំរ៉ៃឈឺត្រង់ក្បាលជង្គង់ឈឺតាមកលាក់ដៃកលាក់ជើងបាទព្យាយាមរកផលិតផលជាច្រើនមកប្រើប្រាស់ហើយនៅតែមិនបានធូរស្រាលបាទថ្ងៃនេះខ្ញុំសូមណែនាំផលិតផលមួយមានឈ្មោះថា Professor Peel ផលិតផលនេះគឺជាផលិតផលរបស់ប្រទេសអាល្លឺម៉ង់ផលិតផលនេះគឺមានអាយុកាលជិត20ឆ្នាំហើយបាទផលិតផលនេះគឺកំពុងតែល្បីខ្លាំងនៅប្រទេសម៉ាឡេស៊ីវៀតណាមឥណ្ឌូនេស៊ីហើយនៅប្រទេសថៃបាទឥឡូវនេះចូលដល់ប្រទេសកម្ពុជាយើងហើយអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាឈឺរ៉ាំរ៉ៃបាទសូមកុំអស់សង្ឃឹមអាចសាកល្បងប្រើប្រាស់ផលិតផល Professor Peel នេះបានផលិតផល Professor Peel នេះគឺវាជួយព្យាបាលដល់បញ្ហាកាពះពោះវៀនរ៉ាំរ៉ៃផងដែរក្រៅពីនឹងវាជួយជំនួយខួរក្បាលអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាភ្លេចភ្លាំងខ្សោយការចងចាំបាទវាអាចជួយជំនួយការចងចាំយើងផងដែរបាទពីនឹងវាជួយដល់អ្នកដែលមានបញ្ហាកលៀនបាទតម្រងនោមនេះនឹងគឺក៏វាអាចជួយសម្រួលដល់បញ្ហាហ្នឹងដែរអញ្ចឹងអ្នកមានបញ្ហាខ្សោយកលៀនខ្សោយតម្រងនោមអាចប្រើប្រាស់ផលិតផលនេះផងបានផងដែរក្រៅពីនឹងវាជួយសម្រួលដល់បញ្ហាលើសជាតិអាស៊ីតលើសជាតិស្ករបាទហើយផលិតផលនេះផងដែរគឺវាផ្សំចេញពីឱសថបុរាណធម្មជាតិ 100% បាទយើងប្រើប្រាស់ទៅมันមានផលប៉ះពាល់ដល់សុខភាពទេគឺធម្មជាតិ 100% តែម្ដងបាទហើយផលិតផល Professor Peel នេះគឺមួយប្រអប់នេះគឺមាន20ទីបតូចៗបាទដូចពុកម៉ែបងប្អូនបានឃើញនេះបាទនៅក្នុងមួយទីបតូចនេះគឺមានថ្នាំ4គ្រាប់បាទយើងលេបម្ដងទាំងអស់តែម្ដងអញ្ចឹងមួយប្រអប់នេះពុកម៉ែបងប្អូនអាចប្រើបានរហូតដល់20ថ្ងៃចំពោះប្រសិទ្ធភាពវិញបាទខ្ញុំធានាឲ្យគឺប្រើប្រាស់តែ4ទៅ5ថ្ងៃតែប៉ុណ្ណោះនឹងដឹងពីប្រសិទ្ធភាពតែម្ដងបាទมันចាំបាច់រងចាំយូរទេបាទផលិតផលនេះគឺជាផលិតផលអាហារបំប៉នមិនមែនជាថ្នាំពេទ្យបាទយើងប្រើប្រាស់ទៅมันមានផលប៉ះពាល់ឬក៏បន្សល់នៅសារធាតុគីមីនៅក្នុងខ្លួនធ្វើទុកឲ្យបងប្អូនឈឺនៅថ្ងៃក្រោយឬក៏យើងផឹកទៅជាជំងឺមួយចេញជំងឺមួយទៀតបាទអត់មានទេផលិតផលនេះគឺធម្មជាតិ 100% ប្រើប្រាស់ទៅมันមានផលប៉ះពាល់ដល់សុខភាពឡើយអញ្ចឹងសម្រាប់ពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តឬក៏រាជធានីភ្នំពេញអាចទំនាក់ទំនងលេខទូរស័ព្ទនៅក្នុងវីដេអូនេះយើងខ្ញុំនឹងធ្វើការដឹកជញ្ជូនដល់ទីកន្លែងដោយមិនគិតថ្លៃបាទអញ្ចឹងសម្រាប់បងប្អូនដែលមានជំងឺរ៉ាំរ៉ៃដូចខ្ញុំបានរៀបរាប់នេះគឺអាចប្រើប្រាស់ផលិតផលនេះបានបាទអញ្ចឹងតើលោកអ្នកកំពុងឈឺសន្លាក់រ៉ាំរ៉ៃជាបសរសៃលៀនលីពិបាកដែរឈរមិនបានយូរហើយប្រឹងព្យាបាលអស់លុយរាប់ពាន់រាប់ម៉ឺនដុល្លារនៅតែមិនធូរស្រាលមែនដែរឬទេនេះណែខ្ញុំសូមណែនាំផលិតផល Professor Peel ជាផលិតផលរបស់ប្រទេសអាល្លឺម៉ង់ដែលផ្សំចេញពីរុក្ខជាតិឱសថធម្មជាតិ 100% ដែលប្រើប្រាស់ទៅមិនប៉ះពាល់ដល់សុខភាពរបស់លោកអ្នកឡើយផលិតផលនេះបានចរាចរលក់នៅប្រទេសឥណ្ឌូនេស៊ីម៉ាឡេស៊ីវៀតណាមនិងប្រទេសហ្វីលីពីនជាង20ឆ្នាំមកហើយឥឡូវនេះបានដល់ប្រទេសកម្ពុជាហើយផលិតផលនេះមានអត្ថប្រយោជន៍ដូចជាព្យាបាលជំងឺខ្សោយបេះដូងធ្វើឲ្យឈាមមានអុកស៊ីហ្សែនជំនួយក្រលៀនខ្សោយតម្រងនោមជំនួយខួរក្បាលបង្កើនការចងចាំធ្វើឲ្យរាងកាយរឹងមាំឡើងវិញព្យាបាលជំងឺក្រពះពោះវៀនព្យាបាលជំងឺលើសឈាមជួយបញ្ចុះជាតិខ្លាញ់បញ្ចុះជាតិអាស៊ីតស្លាប់មួយជំហានខ្លួននិងជាពិសេសធ្វើឲ្យបញ្ហាផ្លូវភេទប្រសើរឡើងវិញផលិតផលយើងខ្ញុំមានអ្នកប្រើប្រាស់រាប់ពាន់រាប់ម៉ឺនអ្នកដែលប្រើប្រាស់ទៅបានធូរស្រាលលោកអ្នកអាចជឿយកទៅប្រើប្រាស់បានពិតជាមិនខកបំណងឡើយមួយប្រអប់ប្រើបាន20ថ្ងៃលោកអ្នកនឹងដឹងប្រសិទ្ធភាពភ្លាមចាប់ពីប្រើ4ថ្ងៃឡើងទៅកំងភ្លាមដឹកជញ្ជូនផ្លែដឹកជញ្ជូនទូទាំងប្រទេសដោយមិនគិតថ្លៃ